បងប្អូនបាទមិនទិញពេលនេះទេមិនដឹងថាពេលណាមានស្តុកទេទេថ្ងៃមុនយើងមានរហូតដល់5គ្រឿងឥឡូវយើងលក់អស់3ហើយនៅសល់តែ2ទេពណ៌សកាម៉ៃប្រភេទនេះគឺជាប្រភេទ Toyota Innova ប្រើម៉ាស៊ីន Mazda 2.4 6វគ្គអូតូប៉ុង1ប៉ុងក្រោយប្រភេទនេះគឺធន់កម្ពស់ខ្ពស់កៅអីរហូតដល់7កៅអីផ្នែកខាងក្នុងបច្ចេកវិទ្យាមួយចំនួនធំគឺដូចជាមួយនឹង Fortuner ទៅហើយហើយតម្លៃវិញត្រឹមតែជាង20000ដុល្លារតែប៉ុណ្ណោះ សម្រាប់ប៉ាណាខាងមុខនេះគឺគេ chrome បែបជា black piano ខ្មៅរលោងហើយផ្នែកចង្គៀងខាងមុខនេះយើងមានគុជមួយមកពីរោងចក្រតែម្ដងគុជអំពូល daytime ហើយផ្នែកខាងក្រោមពិលកាំងមកពីរោងចក្រហើយសញ្ញោនៅផ្នែកខាងឆ្វេងខាងស្ដាំនេះគឺយើងអាចមើលបានច្បាស់បើសិនជាបងបកបើកបពេលយប់មានសញ្ញោត្រូវបត់អីគឺអ្នកចំហៀងក៏គេអាចមើលឃើញដែរហើយផ្នែកចំហៀងសញ្ញោក៏មានតែជាប់កញ្ចក់មើលខាងក្រោយនេះហើយប្រភេទនេះគឺកំពង់កង់17អ៊ីង អាលុយមីញ៉ូមសម្រាប់ armrest នេះគឺគេដាក់មកកណាត់កម្មញីពីរោងចក្រមកហើយកញ្ចក់តម្លាក់នេះគឺកញ្ចក់អូតូទាំង4ហ្មងទាំងមុខទាំងក្រោយឆ្វេងស្ដាំទាំងអស់ហើយនៅខាងមុខនេះគឺជាកន្លែង class ទឹកដែលយើងអាចដាក់ទឹកបាន class យើងមានកន្លែងបិទបាក់នៅខាងនេះនេះប្រអប់ដាក់អីវ៉ាន់ធំទូលាយហើយពូកស្បែកនេះគឺទន់ស្រួលអង្គុយស្បែកមកពីរោងចក្រអត់មាន modify ទេសម្រាប់ប្រព័ន្ធកំសាន្តយើងមាន CD VCD Bluetooth និង USB នេះប្លុកម៉ាស៊ីនជះហើយ drive mode យើងមាន eco mode ជាន់ smooth power ជាន់ស្ទុះហើយតបលេខនេះគឺយើងប្រើប្រភេទ auto 6វគ្គហើយមានយើងអាចផ្ទះមកចូល S mode បានបូកដកបានហើយខាងក្រោយនេះគឺយើងមានជា seat back table សម្រាប់បងប្អូនដាក់បាយឬក៏ទឹកឬក៏ computer ធ្វើការបានកៅអីខាងក្រោយជួរទី2នេះគឺជាប្រភេទ captain seat គឺងាយស្រួលក្នុងការប្រើប្រាស់សម្រាប់លក្ខណៈគ្រួសារគឺល្អបំផុត កៅអីជួរទី3នេះវិញបើសិនជាបងប្អូនមានតម្រូវការយើងអាចបត់ទៅឆ្វេងស្ដាំបានហើយបើសិនជាយើងមានសមាជិកដល់7នាក់យើងអាចតម្លាក់មកគឺអង្គុយមកមួយគ្រួសារយើងដាក់ទៅ trip ហើយប្រភេទនេះប្រើម៉ាស៊ូតទៀតមិនសមចៃខ្លាំងមែនទែន100គីឡូត្រឹមតែ6លីត្រម៉ាស៊ូតតែប៉ុណ្ណោះអញ្ចឹងសម្រាប់បច្ចុប្បន្នគឺយើងមាន2គ្រឿងតម្លៃត្រឹមតែ23,900ដុល្លារបងប្អូនចេញមកមុនបានមុនទទួលដល់ដូរគ្រប់សេរីហើយក៏អាចរំលោះបងមិនត្រឹមតែ10%តែប៉ុណ្ណោះ។